ចាសសូមស្វាគមន៍មកកម្មឆានែលខ្មែរថតថ្ងៃនេះផងដែរឆានែលខ្មែរថតរបស់យើងខ្ញុំនឹងមានព័ត៌មានមួយទៀតជូនដល់អស់លោកអ្នកចាស្ងាត់ស្ងាត់ឈុំសវណ្ណារីប្រកាសលាអ្នកគ្រប់ត្រូលនៅស្រុកខ្មែរមួយរយៈចាចង់ដឹងថាគាត់លាទៅណាឬក៏មានបញ្ហាអីកើតឡើងចាតាមដានសម្រាប់ទាំងអស់គ្នាពេលថ្មីនេះតារាចម្រៀងឈុំសវណ្ណារីបានប្រកាសលាแฟนៗដែលរស់នៅក្នុងស្រុកខ្មែរមួយរយៈដើម្បីចេញទៅសម្ដែងនៅក្រៅប្រទេសប៉ុន្តែយ៉ាងណាតារាចម្រៀងរូបនេះមិនបានបញ្ជាក់ថាទៅសម្ដែងរយៈពេលប៉ុន្មានខែនោះទេឈុំសវណ្ណារីបានចាក់ចេញទៅសម្ដែងនៅក្រៅប្រទេសគឺប្រទេសកាណាដាកាលពីថ្ងៃទី12យប់មិញនេះហើយនេះមិនមែនជាលើកដំបូងទេដែលឈុំសវណ្ណារីចាក់ចេញទៅសម្ដែងនៅក្រៅប្រទេសជាមួយការចាក់ចេញនៅលើកនេះមានแฟนៗជាច្រើនបានជូនពរឲ្យឈុំសវណ្ណារីធ្វើដំណើរដោយសុវត្ថិភាពជាពិសេសជោគជ័យសម្រាប់ការចេញទៅសម្ដែងនៅប្រទេសកាណាដាលើកនេះឈុំសវណ្ណារីបានត្រៀមនៅបទចម្រៀងពីរោះពីរោះជាច្រើនបទដែលមានទាំងញាក់ទាំងបទមនោសញ្ចេតនាដើម្បីបង្ហាញដល់បងប្អូនខ្មែរដែលរស់នៅទីនោះផងដែរចាឈុំសវណ្ណារីនៅតែជាតារាចម្រៀងដែលមានឈ្មោះបោះសម្លេងនៅក្នុងផលិតកម្មរស្មីហងមាសហើយក្រៅពីតារាចម្រៀងលោកក៏បានចូលរួមប្រឡូកនៅក្នុងការសម្ដែងរឿងភាគទូរទស្សន៍ហងមាសផងដែរចាព័ត៌មានដែលនេះខ្ញុំបានជម្រាបជូនដល់អស់លោកអ្នកនៅពេលនេះគឺមានតែប៉ុណ្ណឹងចាកុំភ្លេចជួយ Subscribe Channel របស់នាងខ្ញុំម្នាក់មួយផងដើម្បីទទួលបានព័ត៌មាននិងព្រឹត្តិការណ៍ថ្មីៗដែលមាននៅក្នុងសង្គមយើងទាំងមូលផងដែរចាសូមអរគុណសូមជម្រាបលា